ធីមប្រពន្ធដើមច он ចានលក្ខណាបានជួបជាមួយនឹងប្រពន្ធដើមហើយរួចប្រាប់ថាបងប្អូនជាទីគ្រប់រອບអានរឿងរ៉ាវដែលក compong តែផ្ទុក៏ក្រៅមួយរយៈចុងក្រោយនេះឥឡូវនេះប្រពន្ធដើមខ្ល้ายទៅជាអ្នកមានតូចក្រោយពេលដែលប្រព្រឹត្តអង្เภอហង្សាជាមួយនឹងប្រពន្ធចុងដែលនាំគ្នាចូលផ្ទះសំណាក់ក្បត់ចិត្តប្រពន្ធដើមនោះបងប្អូនជាទីគ្រប់រອບអាន ប្រកាសជាបានជ្រាបពព័នជាមួយនឹងរឿងរ៉ាវដែលកំពុងតែផ្ទុះក៏ក្រើកនៅលើបណ្ដាញទំនាក់ទំនងសង្គមនៅមួយរយៈកន្លងទៅនេះគឺរឿងរ៉ាវគឺប្តីនិងក្បត់ប្រពន្ធដែលទៅលបលួចមានអ្នកថ្មីជាមួយនឹងនារីម្នាក់ដែលត្រូវបានគេស្គាល់ថាគឺជានារីដែលជាស្រីស្នេហ៍របស់ប្តីនោះហើយក៏បាននាំគ្នាចូលផ្ទះសំណាក់ បំរុងនឹងប្រព្រឹត្តនៃទង្វើអពមង្គលជាមួយនឹងករណីរួមមេត្រីជាមួយនឹងគ្នាស្រាប់តែប្រពន្ធតាមបានចូលទៅតន់គឺមើលឃើញកំ pon តែធ្វើបែបនេះធ្វើឲ្យម្នាក់ម្នាក់គឺការតែមានការញាប់អល់យ៉ាងខ្លាំងនឹងមិនត្រឹមតែបំណង ក៏មានការលើកឡើងចំចំបែបនេះតែម្ដងយ៉ាងណាក៏ដោយរហូតមកទុននឹងពេលបច្ចុប្បន្ននេះមានទាំងអ្នកសិល្បៈជាងចាស់ជាងថ្មីជាដើមបានចេញមកធ្វើការគ្រប់ត្រូលផងខឹងផងខ្លះវិញក៏គ្រប់ត្រូលខ្លះវិញក៏ស្អប់ខ្លះវិញក៏ខឹងខ្លះវិញទៀតក៏លើកឡើងចំចំបែបនេះតែម្ដងថាវាគឺជារឿងមួយដែលមិនអាចទទួលយកបាននឹងមិនត្រឹមតែបណ្ដោះខ្លះវិញទៀតក៏ បានគ្រប់គ្រងខាងប្រពន្ធដើមខ្លះទៀតក៏បានគ្រប់គ្រងខាងស្រីដែលជាប្រពន្ធចង់ទៅវិញដូច្នោះកុំអោយប្រិយមិត្តរបស់យើងរឿងចាំយូសូមមេត្តាជួយ subscribe នឹង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តតាមទៀតពុកម៉ែបងប្អូនជាទីគ្រប់រອບអានប្រកាសជាបានជ្រាបហើយរឿងរ៉ាវដែលកំពុងតែផ្ទុះក៏ក្រោកទាំងខ្លាំងនៅលើបណ្ដាញទំនាក់ទំនងសង្គម Facebook ពែព័ន្ធជាមួយនឹងនារីម្នាក់ ដែលជាប្រពន្ធដើមបានតាមតวนប្តីកំពុងតែលោបលួចបង្កាត់ភ្លើងស្នេហ៍ជាមួយនឹងនារីតន្ត្រីនៅក្នុងផ្ទះសំណាក់ដែលធ្វើឲ្យប្រពន្ធដើមកើតទុក្ខមិនសុខចិត្ត រហូតដល់ថ្នាក់ផ្ទុទីជាអំពើហឹង្សានឹងការឡើងទៅលើប្រពន្ធចុងរហូតដល់ថ្នាក់អ្នកច្បាប់យល់ឃើញថានេះគឺជាការប្រព្រឹត្តអំពើហឹង្សាដែលមិនអាចទទួលយកបានស្របពេលដែលមានករណីប្រព្រឹត្តអំពើហឹង្សាអំពើហឹង្សាទៅលើស្រ្តីដែលជាប្រពន្ធចុងដែលកំពុងតែធ្វើសកម្មភាពជាមួយគ្នានៅលើក្រែក្នុងផ្ទះសំណាក់សកម្មភាពមួយនេះផងដែររហូតដល់អ្នកប្រើប្រាស់បណ្ដាញសង្គមខ្លះក៏បានកោតសរសើរ ច si se si la exactly. ំពោះទឹកចិត្តរបស់ប្រព័ន្ធផ្សព្វផ្សាយខ្លាធៀតក៏បានលើកឡើងថាវាគឺជារឿងមួយដែលមិនអាចទទួលយកបានស្របពេលដែលសកម្មភាពទាំងនេះគឺជាសកម្មភាពប្រឆាំងតឹងសិលធម៌សង្គមយ៉ាងខ្លាំងករណីនេះផងដែរឲ្យលុយយ៉ាងងៀមមកមើលអ្នកសិល្បៈជើងចាស់ហើយក៏ជាប្រធានសមាគមសិល្បៈក៏ខ្មែរអ្នកនិងចွန်ចាន់លក្ខណៈក៏បានពលពាកមួយចំនួនហាក់បីដូចជាស្ទើរតែនឹកស្មានមិនដល់នៅពេលដែលឃើញសកម្មភាពទាំងនេះដែលកើតមានឡើង ហើយនឹងមិនត្រឹមតែប៉ុណ្ណោះក៏នាងបានពោលពាក្យដែរគូអោយអាណិតអាសូរចំពោះនារីជាប្រពន្ធដើមផងដែរដោយចំណុចព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ subscribe និង like ខ្ញុំបាទសូមអរគុណនិងសូមគ្របលៀន